ដៃរបស់ឡៅចត្រីបាទប្រិមិត្តបាទបញ្ឈប់បាត់ហើយខ្សែភ្លើងបាទ30វិនាទីអ្នកខ្ញុំមកពីម៉ោង 5 ដល់ម៉ោង 6 ដល់ម៉ោង 5 ដល់ម៉ោង 7